ើងបានរៀនវារៀននេះគ្រូបានបញ្យល់យើងពីមុនមកហើយណាឥឡូវនេះគ្រូដាក់លំហាត់អនុវត្តឲ្យយើងបើយើងយល់អ្វីដែលនេះគ្រូបញ្យល់គឺយើងអាចធ្វើលំហាត់ប្រតិបត្តិនឹងបានទេណាអានេះគេឲ្យយើងរកផលធៀប50ក្រាមនិង200ក្រាមអានេះដូចគ្នាយើងអត់យើងធ្វើបានណាព្រោះខ្នាតវាដូចគ្នាអញ្ចឹងយើងអត់ពិបាកនឹងកណនីឯនេះផលធៀបរវាង700ក្រាមនិង1គីឡូក្រាមយើងចង់ទៅសេវាជាផលធៀបបានតើយើងបែកវាសិនឬអត់អា1ក្រាម6គីឡូនឹងត្រូវបែកវាកោនេះយើងមើលតាមសំណួរទៅគេឲ្យយើងរកផលធៀបរវាងប្រាក់សន្សំរបស់គាត់និងប្រាក់ចំណូលរបស់គាត់អញ្ចឹងត្រូវរកឲ្យឃើញប្រាក់សន្សំហើយនឹងរកឲ្យឃើញប្រាក់ចំណូលរបស់គាត់យើងទៅចាយគ្នាទៅអានេះកិច្ចការផ្ទះណាកិច្ចការផ្ទះនេះគេថាការ៉េ2មានប្រវែងជ្រុង4សង់ទីម៉ែត្រនិង6សង់ទីម៉ែត្ររៀងគ្នារកផលធៀបកជ្រុងរបស់ការ៉េទាំង2ខបរិមាណរបស់ការ៉េទាំង2និងកផ្ទៃកាឡារបស់ការ៉េទាំង2អញ្ចឹងចង់រកផលធៀបវាទៅហៅឲ្យឃើញជ្រុងរបស់វាមួយមួយទៅឃើញនៅជ្រុងវាឃើញហ្នឹង4ធៀប6ហើយសម្រួលទៅបើសម្រួលបានណាដល់ពេលបរិមាណវិញទៅហៅបរិមាណរបស់ការ៉េទៅរូបមន្តរកបរិមាណការ៉េធ្វើម៉េចយកជ្រុងគុណនឹង4ដល់ពេលចង់រកផ្ទៃកាឡារបស់ការ៉េធ្វើម៉េចយកជ្រុងគុណនឹងជ្រុងអញ្ចឹងមេរៀនផលធៀបនឹងផលធៀបនឹងសមាសនៃគ្រូឆ្លេះប៉ុណ្ណេះសិនណាចាំដងឲ្យក្រោយចាំយើងតវាទៀតយើងនៅសល់2ចំណុចទៀតអញ្ចឹងជួបគ្នាថ្ងៃក្រោយទៀតណា